បងប្អូនហើយមើលតែមាត់នេះក៏ដឹងថាក្តីសុខខ្លាំងណាស់ចាមួយអាទិត្យមានតែម្ដងទេចាមួយអាទិត្យ7ថ្ងៃចំពោះតែខ្ញុំនេះធ្វើការនេះគឺមានតែថ្ងៃអាទិត្យនឹងទេបងប្អូនអញ្ចឹងពេលដែលខ្ញុំចង់ញ៉ាំអ្វីគឺខ្ញុំញ៉ាំនឹងហើយក្នុងពេលអាហារពេលព្រឹកហើយបែបងាយងាយសុខស្រាយគឺមានតែប៉ុណ្្នឹងឯងចាហើយក៏មិនបងអង្គយូរទេថ្ងៃនេះមកណែនាំជាមួយនឹងផលិតផលថ្នាំដុសធ្មេញគេហៅថា Kurin គឺជាប្រភេទថ្នាំដុសធ្មេញផលិតមកពីប្រទេសជប៉ុនក្លិនប្រហើរដុសហើយគឺមានអារម្មណ៍ស្រស់ស្រាយសម្អាតធ្មេញបានល្អបំបត្តិនៅក្លិនមាត់ស្រាវធ្មេញនិងថែរក្សាការពារធ្មេញបានល្អធ្វើឲ្យធ្មេញយើងសស្អាតទៀតផងចា៎ហើយប្រភេទថ្នាំដុសធ្មេញនេះដែរបងប្អូនចាត់ទិញចាប់ពី6ដបឡើងទៅពួកយើងមាន free សេវាដឹកចាហើយជាមួយនឹង foam លាងមុខរបស់យើងក៏មិនអាចចោលបានដែរក្នុងការលាង foam លើកមុនខ្ញុំក៏បានណែនាំឲ្យដែរថា foam យើងលាងយ៉ាងតិចណាស់ឲ្យបាន1នាទីទើបសម្អាតបានផ្ទៃមុខរបស់យើងបានល្អចាក្រោយការលាង foam របស់យើងនេះដែរ foam របស់យើងក៏មាន promotion សំឡីជូតមុខនេះដែរយើងក៏មាន promotion ដែរអញ្ចឹងបើសិនជាបងប្អូនចង់បានអាចកម្មង់បានណាចាលេប្រភេទលេលាបមុខនេះឬក៏អញ្ចឹងដែរអ្នកលួចពិតមែនក៏មិនតែឥឡូវហ្នឹងគឺរៀនកាត់បែបតន្សំចៃហងបងប្អូនអត់មានអីណាទេសិតតែកាត់គូតកាត់អីណាលាបយ៉ាងតិចណាក៏បាន2 3ថ្ងៃទៀតដែរនិយាយពីថាតន្សំចៃរបស់គេហើយបងប្អូនដែលចង់បានគីឡូកុំភ្លេចដាក់ជាមួយនឹង cushion ចា cushion ដាក់ឲ្យមុខឡើងរលោងតែម្ដងណាបងប្អូនណាចាអញ្ចឹងខ្ញុំផាត់មុខបែបសបសបនៅផ្ទះទេបងប្អូនចានៅផ្ទះឲ្យសួរថាផាត់មុខទៅណាអត់ផាត់មុខទៅណាទេពីព្រោះដោយសារថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍នោះចាងើបមករៀងមិនសូវជាព្រឹកប្រហៀមនឹងគេអញ្ចឹងគឺគ្មានពេល make up ចាអញ្ចឹងថ្ងៃអាទិត្យមានតម្ដងទេយើងស្រឡាញ់ make up បែបម៉េចគឺ make up បែបហ្នឹងទៅចាហើយមិនបងអង្គយូរទេដាក់ color ភ្នែកដាក់អីបន្តិចទៅចាហើយក៏នាំគ្នាចេញទៅញ៉ាំបាយពេលព្រឹកចាហើយសួរថាចេញទៅញ៉ាំកាទៀវចេញនៅហាងមិនអត់ទេបងប្អូនចាមុខផ្ទះខ្លួនឯងនេះឯងចាញ៉ាំដើម្បីអីចាញ៉ាំជាមួយប្រហុកដែលឃើញនៅដើមវីដេអូមិញហ្នឹងអូនិយាយថាឲ្យអ៊ូយបងប្អូនហើយជាតិណាស្វាយនេះក៏ស្វាយនៅមុខផ្ទះដែរហើយប្រហុកនេះក៏ឆ្ងាញ់ទៀតបងប្អូនណានិយាយទៅប្រហុកដែលខ្ញុំចង់ញ៉ាំជាច្រើនឆ្នាំទីបំផុតខ្ញុំបានញ៉ាំប្រហុកនឹងហើយពីមុនមកក៏ខ្ញុំចូលចិត្តប្រហុកដែរតែឥឡូវក៏ខ្ញុំកាត់បន្ថយថាមិនញ៉ាំញឹកអីទេបងប្អូនចាយូរយូរម្ដងហើយថ្ងៃហ្នឹងអ្វីដែលខ្ញុំអត់បានញ៉ាំហើយខ្ញុំរៀងស្ដាយជាងគេគឺខ្ញុំចង់ញ៉ាំក្តាមប្រៃបងប្អូនចាក្តាមប្រៃចាំមើលថ្ងៃហ្នឹងខ្ញុំទៅរកក្តាមឲ្យខ្លួនឯងហើយខ្ញុំដាក់ជាវីដេអូប្រភេទធ្វើក្តាមប្រៃបែបងាយងាយហើយឆ្ងាញ់ចាញ៉ាំទៅវាអត់ប្រៃពេកហើយសាច់វានៅផ្អែមស្រួយបងប្អូនចាគឺខ្ញុំនិយាយទៅគឺខ្ញុំស្ដាយតែកន្លែងហ្នឹងមួយឲ្យបានញ៉ាំក្តាមប្រៃតែបើសិនជាខ្ញុំញ៉ាំក្តាមប្រៃហើយញ៉ាំមួយប្រហុកទៀតគឺតែរួចទេចាអញ្ចឹងបើសិនជាខ្ញុំញ៉ាំប្រហុកគឺអត់មានក្តាមប្រៃទេតែបើសិនជាខ្ញុំញ៉ាំក្តាមប្រៃគឺអត់មានប្រហុកអញ្ចឹងអាពីរហ្នឹងវាត្រូវតែចល័តគ្នាតែម្ដងហើយអ្នកខ្លះក៏